ទៀតអីហេខ្ញុំទៅក៏ឡាយទៅតែបងមិនហាយវិញចាំមិនចង់ចូលមិញក៏មកមានអីដល់ដល់វាឈប់ទៅស្រឹបយកមកយកនោះអើយអាឡានក៏នៅឈប់ទៅបាក់ដីស្រឹបយកមកមែនជ្រៅមែនតើមកបងអត់ទៀតបែរនេះកងអិចកងអិចព្រោះឡានមួយអានខ្ញុំប្រាប់ដល់លហោថាបើឲ្យលើកកងអញ្ចឹងទេមែនទេឈប់ទៅវាស្រឹបយកមកនេះវាមកអត់អីហ្នឹងអីអត់មានក្នុងបងអីទៅតង់ហើយអីអីណាអីអូនអីអ្នកនេះតាអញអ្នកនេះអ